តាំងប្រទេសកម្ពុជាកំពុងពេញនិយមផលិតดอกមហាសិទ្ធិវៀតណាមលក់តម្លៃ60ដុល្លារនៅក្នុង១ដបនៅសហរដ្ឋអាមេរិក។តាំងប្រទេសស្រីរាជាត៍ដែលកំពុងពេញនិយមនៅសហរដ្ឋអាមេរិកបានឡើងថ្លៃក app ពើពូលគឺឡើងថ្លៃជាងមុន8ដងបើធៀបទៅនឹងតម្លៃពេលមិនទាន់ឡើងថ្លៃ។តាំងប្រទេសស្រីរាជាត្រូវបានផលិតดอกក្រុមហ៊ុនហួយហ្វុងហ្វ៊ុនដែលមានម្ចាស់ជាមហាសិទ្ធិវៀតណាមលោកដេវីត្រេន។ ទឹកម្ទេសដ៏ពេញនិយមនៅអាមេរិកនេះត្រូវបានដាក់លក់ក្នុងតម្លៃ40ដុល្លារនៅក្នុងមួយដបដែលមានចំនួន500ក្រាមដែលតម្លៃពីមុនលក់ត្រឹមតែ5ដុល្លារប៉ុណ្ណោះចំណែកមួយដបដែលមានចំនួន800ក្រាមដាក់លក់ក្នុងតម្លៃ60ដុល្លារឯណោះ ចំណែកតម្លៃរបារទឹកមកទេស្រីរាជាដែលលក់នៅវៀតណាមមានតម្លៃ3ក្បៀស75ដុល្លារប៉ុណ្ណោះនៅក្នុងមួយដុំដែលមានចំនួន500ក្រាមមូលហេតុចំបងដែលនាំឲ្យទឹកមកទេនេះមានតម្លៃខ្ពស់ខ្លាំងនៅអាមេរិកដោយសារតែខ្វះវត្ថុធាតុដើមសម្រាប់ផលិតចេញជាទឹកមកទេដល់ពេញនិយមមួយនេះអាទិបនេះដែរដកស្រង់ចេញពីសារព័ត៌មានសบาย